រដ្ឋបាលខេត្តកំពង់ចាមចេញសេចក្តីប្រកាសព័ត៌មានស្តីពីការតុបស្កាត់សកម្មភាពចាក់ថ្មចូលផ្ទៃដីទំនេរដែលមានទីតាំងស្ថិតនៅភូមិព្រៃទតឹងឃុំឫស្សីស្រុកស្រុកស្រីសន្ធោខេត្តកំពង់ចាមរដ្ឋបាលខេត្តកំពង់ចាមមានកិត្តិយសជម្រាបជូនសាធារណជននិងអ្នកសារព័ត៌មានមេត្តាជ្រាបថាបន្តពីតទៅបានព័ត៌មានករណីចាក់ថ្មចូលផ្ទៃដីទំនេរនៅទីតាំងភូមិព្រៃទតឹងឃុំឫស្សីស្រុកស្រុកស្រីសន្ធោខេត្តកំពង់ចាម លៀមភ្លៀមរដ្ឋបាលខេត្តបានចាត់តាំងឯកឧត្តមស្រីសុភ័ក្រអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ចាមដឹកនាំក្រុមការងារចុះពិនិត្យផ្តិតយករូបភាពនិងជួបជាមួយនឹងភ្នាក់ងារប្រពន្ធនិងបានរកឃើញថាប៉ិទ្ធជាមានសកម្មភាពចាក់ថ្មចោលផ្ទៃតន្លេប៉ិទ្ធប្រកាសមិនដោយសកម្មភាពនេះបានដំណើរការតាំងពីថ្ងៃទី2ខែមករាឆ្នាំ2024កន្លងមកការចាក់ថ្មនេះគឺចាក់ចោលទៅក្នុងផ្ទៃតន្លេ ប្រវែង55ម៉ែត្រនិងគ្រោងចាក់បណ្ដាយទន្លេប្រវែង294.6ម៉ែត្របច្ចុប្បន្នតိပ်ចាក់បានប្រវែង130ម៉ែត្រហើយសកម្មភាពនៃការចាក់ថ្មចৌផ្ទៃទន្លេនេះគឺពុំមានច្បាប់អនុញ្ញាតឡើយជាវិធីសាស្ត្រនៅបន្តនេះរដ្ឋបាលខេត្តកំពង់ចាមបានកំណត់ឲ្យភ្នាក់ងារម្ចាស់ដីដែលកំពុងធ្វើសកម្មភាពចាក់ថ្មចৌផ្ទៃទន្លេនេះត្រូវអនុវត្តដោយខាងក្រៅ 1បិញឈប់សកម្មភាពចាក់ថ្មចូលផ្ទៃទន្លេដោយគ្មានច្បាប់អនុញ្ញាតទោះក្នុងហេតុផលណាមួយក៏ដោយ2ត្រូវធ្វើការកាយនិងយកថ្មដែលបានចាក់រូចហើយនោះចេញមកវិញឲអស់ក្នុងរយៈពេលយ៉ាងយូរ70ថ្ងៃជាការកំណត់និងមិនត្រូវកាយពងរាយទម្លាក់ចូលក្នុងទឹកទន្លេឡើយដើម្បីបញ្ជាផលប៉ះពាល់ទៅថ្ងៃក្រោយសម្រាប់ការធ្វើចរាចរតាមផ្លូវទឹក បីភ្នាក់ងារមកចាក់ដីត្រូវរៀបការអំពីវឌ្ឍនភាពនៃការកាយថ្មនេះមករដ្ឋបាលខេត្តកំពង់ចាមមួយខែម្ដងនៅរៀងរាល់ចុងខែនេះមួយនេះមួយហើយក្រុមការងាររបស់រដ្ឋបាលខេត្តកំពង់ចាមនឹងបន្តចោះធ្វើការពិនិត្យតាមដានការអនុវត្តវិធានការនេះនៅរៀងរាល់មួយសប្ដាហ៍ម្ដងឬតាមពេលវេលាជាក់ស្ដែងរដ្ឋបាលខេត្តកំពង់ចាមសូមថ្លែងអំណរគុណដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកសារព័ត៌មានដែលបានផ្ដល់ព័ត៌មានពិត្រប្រកាស ហើយតួនាទីមកអោយរដ្ឋបាលខេត្តដើម្បីមានវិធានការទប់ស្កាត់នៅបាត់ល្មើសនានាក្នុងខេត្តកំពង់ចាមនិងសំបញ្ជាថាចំពោះករណីនេះក្រន់តែជាវិធានការបឋមបំណងជាវិធានការបន្តគឺរដ្ឋបាលខេត្តកំពុងសិក្សាតាមផ្លូវច្បាប់ដើម្បីស្នើដាក់បន្តុកទៅលើជំនលឹះបន្តថែមទៀតអាស្រ័យហេតុនេះសូមសាធិរណជននិងអ្នកសារពព័ត៌មានមេតាជ្រាប ដំណាក់ដំណឹងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ097ការ៉េ4174ឬ096 218ការ៉េ6